ំខ្មែរបាទគីឡូ57គីឡូក្រាមបាទមើលទៅគឺតាញ់អាការៈខ្ពស់ជាងអាណោជាងល្អជាងមកចប់បាទជើមើលទៅអាចឆ្លងផុតទឹកមួយទេបាទសម្រាប់បាទគូនេះបាទហើយគូក្រោយគឺនឹងដល់សុកធីហៅការហើយបាទអញ្ចឹងគឺតាញ់អាការៈនេះមានភាគរយខ្ពស់ក្នុងការឡើងទៅប៉ះសុកធីបាទឥឡូវនេះតាញ់អាការៈបាទចលោមកជើងឆ្វេងនេះគណៈគាត់ចលោលេងលេងសោះផុតក្បាលបាទនឹងទៅរុនគេរុនអត់ទៅហ៊ានកជ្រោលទេប៉ះជាមួយមេអាការៈបាទមេអាការៈច្រត់អីស្អីក្រោមមួយច្រត់អីស្អីបន្តទៀតបាទស្ទង់មើលជើងក្រោមសិនបាទកាប់មកជើងឆ្វេងអូយកន្លែងនេះកាប់គេអូយរបូតជើងខ្លួនឯងដែរអត់ទាន់បានវាយហ្មងបាទតាញ់មេអាការៈឈ្នះបាត់ហើយរិនបេរុនកន្លែងនេះភ្លាត់តិចបាទនេះបាទយើងធ្លាប់ឃើញតវងណយធ្លាប់ឃើញឡាវស៊ីណាតាត់គេមានបញ្ហាជើងខ្លួនឯងនេះបាទគាត់តាត់ទៅក្លាច់ជើងខ្លួនឯងបាទអត់ប្រហែលបាទចប់ហ្មងបាទតាញ់មេការ៉ាអត់ទាន់បានចេញក្បាច់នេះកាប់ទៅកន្លែងនេះគឺក្លាច់ជើងខ្លួនឯងដួលយកតែម្ដងបាទបាទអត់ទាន់បានទស្សនាការប្រកួតផងឥឡូវនេះគឺចប់ល្មមបាទជ័យជំនះបានមកលើតាញ់មេការ៉ាទៅហើយបាទនេះគាត់មានបញ្ហាជើងបាទជើងអានេះគឺកីឡាប្រយុទ្ធបែបនេះឯងប្រហែលបន្តិចគឺបរាជ័យជ័យជំនះបានមកលើតាញ់មេការ៉ា54នេះបាទ57អធិស្ឋានបាទ57នេះឈុតសេរីវ៉ាន់ថនមួយទៀតតាញ់មេការ៉ានឹងសុកធីអញ្ចឹង3អ្នកនេះយ៉ាងហោចណាស់បើសិនជាគាត់អត់ធ្លាក់នៅក្នុងការប្រកួតជំរូគេគឺនឹងឡើងទៅប៉ះគ្នានៅប្រាច់ព្រាត់ជ័យជំនះតាញ់មេការ៉ាឈ្នះនៅក្នុងទឹកទី1បាទតាញ់មេការ៉ាឬក៏ឈ្មោះបដាលធុនមេការ៉ាអញ្ចឹងគីឡូ57